តែងាយស្រួលសម្រាប់ការសិក្សាជាច្រើនមុខវិជ្ជាជាមួយ MyTab Cambodia ដើម្បីចូលរួមចំណែកលើកស្ទួយការអប់រំនៅកម្ពុជាឲ្យកាន់តែមានភាពរីកចម្រើនបន្ថែមទៀតនោះជាពិសេសសម័យនេះគឺជាសម័យបច្ចេកវិទ្យាដោយការសិក្សាក៏ត្រូវតែទំនើបដែលក្រុមហ៊ុន MyTab Cambodia បាននាំមកនៅកម្មវិធីសិក្សារួមជាមួយនឹងមុខវិជ្ជាសម្រាប់សិក្សាដូចជាគណិតវិទ្យាកម្មវិធីតិចណូឡូជីជាច្រើនទៀតផងដែរក្រុមហ៊ុន MyTab Cambodia ជាក្រុមហ៊ុនដែលនាំចូលនៅ tablet សម្រាប់សិក្សានាំចូលពីប្រទេសម៉ាឡេស៊ីនិងមានដៃគូសហការពីប្រទេសកូរ៉េប្រទេសវៀតណាមនិងតៃវ៉ាន់ផងដែរជាមួយគ្នានេះក្រុមហ៊ុនបាននាំចូលនៅសម្ភារៈជាច្រើនមុខដែលមានតម្លៃសមរម្យសម្រាប់បំពេញសេចក្តីត្រូវការរបស់សិស្សកម្ពុជាដែលមានជីវភាពមធ្យមនិងក្រីក្រផងដែរក្រុមហ៊ុន MyTab Cambodia បាននាំចូលនៅផលិតផលទាំងនេះរយៈពេល5ឆ្នាំមកហើយដូចនេះក្រុមហ៊ុនបានសម្លឹងមើលឃើញពីកង្វះខាតរបស់សិស្សនិស្សិតខ្មែររួមទាំងកង្វះខាតនៃសម្ភារៈបច្ចេកវិទ្យានានាសម្រាប់ប្រើប្រាស់លើការសិក្សារបស់ខ្លួនបច្ចុប្បន្ននេះក្រុមហ៊ុនបានសហការជាមួយនឹងសាលាចំនួន50ធំៗនៅកម្ពុជាជាពិសេសក្រុមហ៊ុនបានចុះទៅជួយដល់សាលាដែលនៅតាមបណ្ដាខេត្តមួយចំនួនផងដែរដូចជាខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងខេត្តព្រៃវែងដែលសាលានៅតាមបណ្ដាខេត្តទាំងអស់នោះកង្វះខាតនៅសម្ភារៈបច្ចេកទេសក៏ដូចជាសម្ភារៈទំនើបក្នុងការបង្រៀនចក្ខុវិស័យរបស់ក្រុមហ៊ុននៅថ្ងៃខាងមុខនឹងពង្រឹងបន្ថែមទៀតទៅលើវិស័យសង្គមនិងមនុស្សធម៌ផងដែរTo help Cambodians learn how to read, do maths, do science, and basically we work with tablet technology. We work with things like laptops from Google, and we work with many of the best schools in Cambodia and many NGOs in the country as well. My tablet is a group of people who are using the tablet for learning.គឺការប្រើ technology សម្រាប់ការសិក្សាជាពិសេសយើងមានកម្មវិធីគណិតវិទ្យាក៏ដូចជាគណិតវិទ្យាក៏ដូចជា technology មកផងដែរSo our products come from many countries, but basically we develop it in Malaysia, we work with partners in Korea, in Taiwan, and we bring it here to Cambodia.And we price it very, very affordably. Very good price for most of the schools because we want more and more children to have the chance to learn. So, ថាប្រឡាយបពុយយើងគឺបាននាំចូលពីប្រទេសម៉ាឡេស៊ីដែលយើងបានធ្វើ partner ដែលយើងបានធ្វើដៃគូសហប្រតិបត្តិការជាមួយនឹងប្រទេសវៀតណាមកូរ៉េហើយនិងតៃវ៉ាន់ហើយយើងបាននាំចូលថាប្រឡាយដែលមានតម្លៃសមរម្យដែលយើងអាចទទួលយកបានWhy you want to bring it here to Cambodia? I came here 5 years ago. When I came, the first time I see a lot of poor children, a lot of them, they love technology. And you know, kids can learn technology very, very quickly. But the problem is many devices not suitable for Cambodia. When we bring it in, we bring the price correct for the market. We bring the app. The app we work with a local developer here in Cambodia. So everything is designed for Cambodians.គាត់បាននាំចូលផលិតផលនឹងមកកាលពី5ឆ្នាំមុនហើយគាត់នៅពេលដែលគាត់មកដល់កម្ពុជាភ្លាមគាត់ឃើញថាក្មេងនៅកម្ពុជានឹងមានសភាពក្រីក្រក៏ប៉ុន្តែគាត់ចង់រៀនផ្នែក technology បច្ចេកវិទ្យាឲ្យបានកាន់តែច្រើនអញ្ចឹងហើយទៅគាត់បាននាំចូលកម្មថាផលិតទាំងអស់នឹងមកដើម្បីជួយឲ្យក្មេងៗទាំងអស់នឹងទទួលបានការប្រើប្រាស់technology បច្ចេកវិទ្យាថាផលិតបែបបច្ចេកវិទ្យាឲ្យបានជួយឲ្យពួកគេបានរៀនបន្ថែមហើយនឹងជាមួយនឹងតម្លៃសមរម្យចឹងបន្ទាប់ពីការនាំចូលមក5ឆ្នាំហើយតើអ្វីនោះតើគិតថាខាងក្រុមហ៊ុនបងដើរដល់ចំណុចណា After you bring it here for 5 years what do you think like we are what point that we are in now I think we've done very well right now we have more than 50 schools and 50 organizations that we help out so we have the very very high school like ISBP Canadian International SchoolLogos, those are all our big clients. But we also work with many, many students in the province. Ratanakiri, Preving, Pantai Minchay. So we help many of them, and they are all poor students. So our company, yes, we sell the device, but we also contribute back into the society. Logos គឺជាសាលាដែលមានស្តង់ដារហើយយើងក៏បានជួយទៅខាងសាលាដែលនៅខេត្តបាត់ដំបងមានជ័យនៅបាត់ដំបងហើយក៏ដូចជាព្រៃវែងផងដែរគឺជាសាលាដែលខ្សត់ក៏ប៉ុន្តែយើងមិនធំតែនាំចូលនៅថាប្លែតនឹងមក
សម្រាប់លូអេក៏ប៉ុន្តែយើងក៏បានជួយចូលរួមបន្ថែមនៅក្នុង society ផងដែរនៅក្នុងសង្គមក្តីរំពឹងគាត់តទៅមុខទៀតតែគាត់មានក្តីរំពឹងដែរ What is your expectation in the future? Our expectation is to reach more students in the province. For example, we just opened up the first digital library in Poy Pet, and we hope that we can open up in more and more branches so that more and more children can have the chance to enjoy the technology. But យើងសង្ឃឹមថាយើងនឹងបានជួយក្មេងៗជាច្រើនទៀតនៅតាមខេត្តនានានៅក្នុងប្រទេសកម្ពុជាដោយសារតែឥឡូវហ្នឹងយើងបានបើកជា digital library មួយនៅខាងប៉ោយប៉ែតដែលយើងបានជួយក្មេងបានច្រើនមែនតើមិញហ្នឹងក្លាប់ទៅក៏ជួយក្នុងការជួយហ្នឹងក៏ជួយទៅលើអីគេខ្លះដែរហើយនឹងមិញនេះយើងបានប្រមាណសរុបមក want to clarify about how we help the poor children in Poy Pet and what can we help. So for example, you know, books kebab is books are very expensive, and to equip a whole school with a library, that's a very expensive proposition. But if they get a device like this, for example, they buy a tablet, so in the tablet we'll have many books inside here, and all the books are free of charge for the student to read. So that's one advantage, because we know Cambodian children don't have much chance to read, and they can read in Khmer, they can read in English, they can read in Chen. All the books are here. អញ្ចឹងនៅពេលដែលក្មេងៗជាច្រើនបើសិនជាយើងជួយជាសភៅវិញគឺតម្រូវតែបង្កើតជា library មួយបង្កើតជាបណ្ណាល័យមួយគឺវាត្រូវការច្រើនមែនតើសភៅហើយគាត់ក៏អត់សូវមានពេលវេលាក្នុងការអានអត់មានយ៉ាងអត់មានឱកាសក្នុងការអានទេតែបើសិនជាយើងផ្ដល់ឲ្យគាត់នៅថាប្លែតវិញនៅក្នុងនោះគឺយើងអាចអានជាខ្មែរអានជាអង់គ្លេសបានហើយអានជាភាសាចិនបានទេអញ្ចឹងគាត់អាចអានបានច្រើនអាចអានបានគ្រប់ពេលវេលាហើយអានបានច្រើនគ្នាទៀតគាត់មានអ្វីបន្ថែមលើនេះទេHave anything you want to add more? Oh yeah, we are going to launch our new Chromebook. So these are new laptops that are designed for Cambodia. The name is the Arun Chromebook. Why Arun Chromebook? Because it's called the new morning for Cambodia, new dawn for Cambodia, for computing in Cambodia. យើងនឹងធ្វើការ launch product ថ្មីរបស់យើងដែលជា Arun Chromebook គឺជា computer ដែលពីក្រុមហ៊ុន Google ផ្ទាល់តែម្ដងហើយមានន័យថាអរុនហ្នឹងគឺមានន័យថាព្រឹកព្រលឹមគឺយើងនាំចូលផលិតផលពីក្រុមហ៊ុន Google ថ្មីជូនដល់ប្រទេសកម្ពុជា And basically we are offering it at a very attractive price because this computer is fast, lean, it's easy to use, slow, and finally it's safe. You cannot get a virus. The price only 249. And we are going to have many promotion because we want more people to enjoy the computer. Hi យើងនឹងផ្ដល់ឲ្យអតិថិជននៅតម្លៃមួយដែលស័ក្តិសមបំផុតគឺតែធំតម្លៃ249ដុល្លារនឹងថែមបានជូននឹងថែមជូននៅ promotion ថ្មីថ្មីផ្សេងទៀតហើយដោយសារតែកុំព្យូទ័រនេះយើងចង់ផ្ដល់ជូនឲ្យអតិថិជននៅកុំព្យូទ័រដែលដើរលឿនកុំព្យូទ័រដែលយើងអត់មានចាំបាច់ភ័យថានឹងមានមេរោគចូលគឺវាសេចក្ដីជួរតែម្ដង